កាលពី10ឆ្នាំមុនណាផ្ទះហ្នឹងដាំដំណាំចឹងពីរអ្នកប្តីប្រពន្ធហ្នឹងទើបតែរៀបការថ្មីថ្មោងពួកគេហ្នឹងសមគ្នាណាស់ មើលទៅពួកគាត់ស្រឡាញ់គ្នាដល់ហើយតា អឺមពីរអ្នកហ្នឹងដូចតាថាអញ្ចឹងស្រឡាញ់គ្នាណាស់ នេះគេហៅថាស្នេហាចិត្តចិត្តហ៎តាហើយរឿងហ្នឹងតទៅមុខទៀតមិនហ៎តា តាចាំបាទប៉ុណ្ណឹង អា មកដល់ហើយទឹកដោះគោជូរ IQ ជំនួយខួរក្បាលឲ្យកុមារកាន់តែឆ្លាតវៃជួយឲ្យឆ្អឹងរឹងមាំនិងលូតលាស់បានល្អទឹកដោះគោជូរ IQ មានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A D និង B12 ទឹកដោះគោជូរ IQ មាន3រសជាតិរសជាតិដើមរសជាតិ strawberry និងរសជាតិគ្រូ នេះបងផ្ទះហ្នឹងហើយបងបងសុំលុយសុំលុយផ្ទះហ្នឹងហើយចុះផ្ទះមានមនុស្សសោះចាបែកនោះខ្លាចម៉េះ ហើយនាំគ្នាទៅណាចៅ ជំរាបសួរតា អឺលើកដៃថ្វាយព្រះ តាពួកខ្ញុំមកពីក្រុមស្វែងរកខ្មោចពិត អូក្រុមខ្មោចលងពិតទេ មែនទេតាស្វែងរកខ្មោចពិត អូចឹងឡើងដេកសិនណាចៅ បាទតាអរគុណបងវាយបងច្រឡំផ្ទះហើយតាផ្ទះហ្នឹងមែនដែលគេល្បីថាស្លាប់ទាំងប្តីទាំងប្រពន្ធហ៎ ណែបងផ្ទះហ្នឹងផ្ទះហ្នឹងហេបងមិនដឹងថាខ្មោចងាប់ណាអត់ ហើយស្លាប់ណាបង ងាប់លោកខែនោះលោកខែហ្នឹងហើយបងចង់ដឹងថាភ្នោខ្មោចនៅណាអត់ចោះ នៅណាបង នៅកន្លែងបាយពុំឈរហ្នឹងអើយកុំភ្ញាក់ផ្អើលចៅឡើងមកគួយលេងមកចាំតារៃរាប់ប្រាប់ ហើយហើយមិនតាតែឯងជួយប្រាប់ពួកខ្ញុំតិចមើលហើយរឿងហ្នឹងមិនតា កាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់ តាទៅបានឆ្នាំនេះហ្នឹង ហឹមអញយើព្រឹសព្រួយហ្នឹង ហើយមិនទៀតតា ប្តីប្រពន្ធហ្នឹងវាស្រឡាញ់គ្នាខ្លាំងហ่ะហើយថ្ងៃមួយហ្នឹងវាប្រឡែងគ្នាប្រពន្ធហ្នឹងវាខឺតប្តីខ្លាំងពេកវាយកដៃទៅជវាចពងបែកពងងាប់បាន តាហើយបើប្តីគាត់ស្លាប់ចឹងហើយចោះប្រពន្ធហ៎ ប្រពន្ធណាដល់ឃើញប្តីងាប់ផយចឹងខាំដាខ្លួនឯងងាប់ដែរបាទរឿងថាប៉ុណ្ណឹងចៅ តាលើកថាខ្ពកចឹងលោកសាហាវតា អូលងថៅចោមរ៉ែចៅអើយអាខ្លារត់រត់ឡើងធ្លាក់ខោ ហើយមែនអីតា នេះបងអាខោខ្ញុំពុំស្លៀកហ្នឹងខ្ញុំរើបានពីអ្នកជ្រុះតាយកទៅលាងឲ្យជ្រះអាចតិចទៅស្លៀកបាន អឺលេរត់ដល់ធ្លាក់លេមួកចឹងហ្មង មិនត្រឹមតែប៉ុណ្្នឹងទេចៅអាខ្លាធ្លាក់ដល់ពវៀននោះ ហើយចោតាហើយបងនៅនឹងខ្មាក់ឡងចុះ លោកបើគ្នាតាតាប្រប៉ិនប៉ិនគោលថ្នល់លៀនដាតាតាលៀនដាដាក់វិញខ្មោចសើច ហើយចុះលងតាតាមដងណាតា លងតាតាមដងនឹងគូតតែអ្នកភូមិខ្ញុំចូលមកលោតដល់ធ្លាក់ខោ ហើយចុះតំណាំនេះណាគេអ្នកដាំតា ដូងខ្មោចដាំតែពូរសដៃនេះតាអ្នកដាំ ចឹងតាត្រូវជាតារបស់ខ្មោចឯង អត់ទេអត់មានត្រូវសាច់ឈើមកខ្មោចផងឃើញចៅឲ្យងាប់អស់ជាមិនដាំយក អឺណោះហើយចុះខ្មោចទៅចាប់ជាតិនៅតា ណូហើយនៅក្រោយចៅឯងហ្នឹងបើចៅឯងខ្លាចខ្មោចទៅវិញទៅនៅនេះតែយកបង្ងឹតឲ្យខ្មោចលោមក អើយបងទៅវិញអី មិនបាច់ភ័យអូនមានបងនេះអត់ឯងមិនខ្លាចទេតាមពិតតាពួកខ្ញុំនេះជាផលិតករហើយពួកខ្ញុំមកនឹងដើម្បីមកសិក្សាពីប្រវត្តិខ្មោចហ្នឹងដើម្បីយកទៅថតជាខ្សែភាពយន្ត អូបើចៅឯងយករឿងទៅថតណាដឹងតែត្រូវហើយព្រោះជារឿងពិត បើអញ្ចឹងតាជួយសម្រាយសាច់រឿងហ្នឹងឲ្យបន្តិចមកតា មកមកនេះមកចាំតាប្រាប់ពីដំណើរដើមតងកាលពី10ឆ្នាំមុនណាផ្ទះហ្នឹងដាំដំណាំចឹងពីរអ្នកប្តីប្រពន្ធហ្នឹងទើបតែរៀបការថ្មីថ្មោងពួកគេហ្នឹងសមគ្នាណាស់ មើលទៅពួកគាត់ស្រឡាញ់គ្នាដល់ហើយតា អឺមពីរអ្នកហ្នឹងដូចតាថាចឹងស្រឡាញ់គ្នាណាស់ នេះគេហៅថាស្នេហាចិត្តចិត្តហ៎តាហើយរឿងហ្នឹងតទៅមុខទៀតមិនហ៎តា តាចាំបាទប៉ុណ្ណឹង អាហើយតាចាំបាប៉ុណ្ណឹងហ្នឹង អូថ្ងៃហ្នឹងតាចាំបានតិចទៀតតាឃើញវាប្រឡែងគ្នា យើងស្រឡាញ់គ្នាប្រៀបដូចពងទាហើយនឹងទឹកត្រីបែមប្រៃបែមប្រៃយើងញ៉ាំរាល់ថ្ងៃឈ្ងុយឆ្ងាញ់អស្ចារ្យអើយតាហើយពួកគាត់ប្រឡែងគ្នាលេងសិតតបងចឹងហ្មងអឺវាស្រឡាញ់គ្នាណាស់ចៅហើយដល់ពេលចឹងមិនទៀតដល់តាតាចាំបាទប៉ុណ្ណឹងអឺ ដល់ចឹងយើងនិពន្ធធ្វើមិនចេញបើតាគាត់ភ្លេចតែរហូតអឺតាសុំគិតតិចសិនតាចុះថ្ងៃដែលគាត់ស្លាប់ហ្នឹងតាថ្ងៃហ្នឹងឯងមុននឹងបែកពងងាប់គឺចែពូកបណ្ណាហេពូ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 បណ្ណាហេពូបណ្ណាហេពូពូបណ្ណាហើយតែជាងបត់ស្អីអញ្ចឹងកាជំនាន់ហ្នឹងល្បីបត់ហ្នឹងអឺ ហើយចុះតែពេលអញ្ចឹងមិនទៀតដល់តាបន្តមកទៀតទេនេះកាមុនចែតាកំពុំលោបមើលអាពីរអ្នកហ្នឹងវាពុំប្រឡែងគ្នាអូចឹងបានន័យថាតាលោបមើលគេឆាវឆាវចឹងហ្មងកាលហ្នឹងតាខូចណាស់ហើយពេលហ្នឹង បងឯងនេះថ្ងៃមិញខូចណាស្ដែកមិនបេះមកបេះតែថ្ពាល់អូន មកពីថ្ពាល់អូនធំធំពីបងប្រាប់ឲ្យថាកុំឲ្យច្រាស់បាយច្រើនពេកតែអ្នកស្ដាប់បងអូលេងបាយឈឺមកម៉េះ អឺមកពីអូនស្រឡាញ់បងមិនអូនវាយហ្នឹង ពេលហ្នឹងតាធ្វើល្បិចនិយាយទូរស័ព្ទអាឡូអូនអូយទៅចុះភ្លឺស្អីឲ្យខ្លាំងមកម៉េចចង់ខ្វាក់ភ្នែកណាគេធ្វើស្អីហ្នឹងតាឯតែមកថតរូបខ្ញុំណាចូលឡំថតរូបអឺអឺអឺ តាលេងចឹងហ្មងហើយបន្ទាប់មកមិនទៀតតា បន្ទាប់មកវាដេញតាទៅវិញតែតាទៅតាលោកមើលគេនេះទៀតនេះនេះតាលោកមើលចឹង ហើយតាលេងលោបមើលគេគុំពោតចឹងហ្មង អឺ ហើយពីមុនមានដើមពោតចឹងអត់តា មានពីមុនក៏មានដើមពោតចឹងដែរ តាចង់ដឹងថាពេលពួកគាត់ស្លាប់ ហ្នឹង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 ជួយវាយលោវាយលោ អូនរងហើយអណែកស្រឡាញ់បងគ្រឹតបងប៉ុន្មាន អឺ អូយអូយឈឺបងចង់សួរថាអណែកស្រឡាញ់បងគ្រឹតបងប៉ុន្មាន អូអូយអូនឯងជួយវាយបងបងបែកបងបាត់ហើយ អើយបងបងមកយាយបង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 ប្តីខ្ញុំស្លាប់បីពងបាត់ហើយតើខ្ញុំរស់នៅមានន័យអីទៀតបង អូអាចឹងបានន័យថាប្រពន្ធគាត់ខំដាតស្លាប់តាមប្តីគាត់បាត់ទៅ អឺហើយក៏ងាប់អេទាំងពីរទៅ តាចៅអរគុណតាណាហើយចៅមានរបស់ពិសេសចង់ជូនតា គឺទឹកដោះគោជូរ IQ អូគេល្បីថាទៅដល់គោហ្នឹងក្មេងញ៉ាំឲ្យឆ្លាតណាស់ចៅ បាទតាក្មួយក្មួយខ្ញុំសិតតែញ៉ាំទឹកដោះគោជូរ IQ ទាំងអស់ជំនួយខួរក្បាលឲ្យឆ្លាតវៃហ៎តាទឹកដោះគោជូរ IQ បងអូនខ្ញុំក៏ញ៉ាំដែរហើយរៀនឆ្លាតពូកែទៀត ចៅតាមាន4នាក់ហើយប្រាជ្ញាអសូវប្រកែទេចាំតាយកទៅផ្ញើចៅតា តាឲ្យកុមារញ៉ាំមួយថ្ងៃម្ដងធ្វើឲ្យប្រាជ្ញាកាន់តែវៀងវៃ អឺតាចង់ឲ្យចៅតាហ្នឹងកុំឲ្យភ្លេចច្រើនដូចតា តាទឹកដោះគោជូរ IQ មាន3រសជាតិគឺទឹកដោះគោជូរ IQ រសជាតិដើមទឹកដោះគោជូរ IQ រសជាតិក្រូចនិងទឹកដោះគោជូរ IQ រសជាតិ strawberry អឺចៅតាច្បាស់ចូលចិត្តហើយ ប្រកបតែតាដោយសារទឹកដោះគោជូរ IQ មានសារធាតុជាច្រើនដូចជាកាល់ស្យូមវីតាមីន A D និង B12 ហើយមកដល់បានចៅ មួយដបតែ1000រៀលទេតា អេតែ1000រៀលទេ បាទតាទឹកដោះគោជូរ IQ ល្អបំផុតសម្រាប់សុខភាពកុមារញ៉ាំទៅឆ្ងាញ់ឆ្លាតតាគ្រឿងផ្សំមានប្រភពមកពីប្រទេសណូវែលសាឡង់ដែលមានកម្រិតគុណភាពស្តង់ដារអន្តរជាតិ អូគុណភាពកប់ហើយហ្នឹងក៏បើកមិនចៅ នេះតាគេបើកឆែកគ្រាន់តែមូលតាមគម្របព្រួយនឹងមក បើអញ្ចឹងតាអរគុណឲ្យចៅ តាចុះតាថាខ្មោចលងតាតាជួយប្រាប់តិចមើលខ្មោចលងរបៀបម៉េច អូរឿងហ្នឹងវាចែចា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 ស្នេហ៍ស្រីចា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 ស្នេហ៍ស្រីជុំស្អីគេហ្នឹងអីយ៉ាខ្មោចលៀនដាអញអាលៀនដាដល់វិញសិនណាអេ សាមែនតានេះអត់មានខ្លាចអីអីបានតិចតអូនទៅកម្លាំងទៅលងអ្នកផ្សេងវិញអីតាំងពីហ្នឹងមកខ្មោចឲ្យលងតាតរៀងអើយ អឺបើតាចាំរៀងដាច់ដាច់ចឹងខ្ញុំដឹងដាក់ចំណងជើងថារឿងអីហ្នឹងនេះ ដាក់ថារឿងរឿងរឿងខ្មោចច្វាច់ពងដឹងតែផ្ទូហ្មងអា អឺតា